ព្រៃកុងហ្គោលក៏ជាព្រៃមួយដែលបង្កប់នូវរឿងរ៉ាវអាថ៌កំបាំងសត្វចម្លែកចម្លែកជាមួយនឹងសត្វពស់ដែលមានទំហំធំជាច្រើនផងដែរទោះជាយ៉ាងណាអ្នកស្រាវជ្រាវជាច្រើនក៏ដូចជាការជួបប្រទះនូវហេតុការណ៍នឹងសត្វព្រៃក៏ដូចជារឿងរ៉ាវមួយចំនួននៅក្នុងព្រៃកុងហ្គោលដែលផ្អើលការចាប់អារម្មណ៍យ៉ាងខ្លាំងវីដេអូថ្ងៃនេះយើងនឹងនាំអ្នកមកទស្សនាជាមួយនឹងរឿងរ៉ាវដ៏អស្ចារ្យមួយចំនួនដែលរកឃើញនៅក្នុងព្រៃកុងហ្គោលចង់ដឹងថាតើមានអ្វីខ្លះដែលគួរឲ្យចាប់អារម្មណ៍នោះទៅទស្សនានៅក្នុងវីដេអូទាំងអស់គ្នា Electric Stone ឬក៏ថ្មអគិសនីកាលពីពេលថ្មីៗនេះវីដេអូត្រូវបានបង្ហោះចូលទៅក្នុងបណ្ដាញអ៊ីនធឺណិតដែលធ្វើឲ្យមនុស្សជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងវីដេអូមួយនោះដោយសារតែនៅក្នុងវីដេអូគេបង្ហាញអំពីថ្មដែលមានលក្ខណៈពណ៌ខ្មៅដូចជាខ្ជូងប៉ុន្តែវាមានបន្ទុកនៅអគិសនីដែលធ្វើឲ្យមនុស្សទាំងអស់ពិតជាមានការភ័យបារម្ភយ៉ាងខ្លាំងវាគឺជាសម្បត្តិធម្មជាតិថ្មីមួយទៀតហើយពិតជាអស្ចារ្យដែលគេអាចរកឃើញនៅពេលដែលគេយកខ្សែភ្លើងទៅដាក់ជាប់ជាមួយនឹងដុំថ្មនោះឬក៏យកដុំថ្មនោះប៉ះគ្នាគឺវាអាចបញ្ឆេះនៅភ្លើងបានភ្លើងចេញដូចជាគេផ្សាដែរអញ្ចឹងមានមនុស្សជាច្រើនបានសន្និដ្ឋានផងដែរថាវាប្រកបជារ៉ែដែលមានសារធាតុថ្មីមួយឬក៏ជាប្រភេទរ៉ែថ្មីដែលអ្នកវិទ្យាសាស្ត្រមិនទាន់រកឃើញទោះជាយ៉ាងណាអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះថ្មនេះគឺនៅពេលដែលគេដាក់ជាប់ជាមួយនឹងអំពូលភ្លើងគឺវាអាចភ្លឺបានថែមទៀតផងសម្រាប់ថ្ម1ក្រាមត្រូវបានគេដឹងថាគឺវាអាចធ្វើឲ្យអំពូលភ្លើងមួយភ្លឺបានរហូតដល់72ម៉ោងវាពិតជាគួរឲ្យភ្ញាក់ផ្អើលខ្លាំងពិតមែនដែលគេសង្ឃឹមថាថ្មនេះវានឹងអាចជួយដល់ប្រយោជន៍ដល់មនុស្សនៅពេលអនាគតមិនចាំបាច់ប្រើប្រេងឥន្ធនៈគ្រាន់តែប្រើប្រាស់ថ្មនេះគឺអាចជួយឲ្យភ្លឺនៅតាមផ្ទះឬក៏ជំនួសអគ្គិសនីសប្តាហ៍ថ្ងៃបានប៉ុន្តែវានៅមានចំនួនតិចតួចបំផុតដែលអាចផ្គត់ផ្គង់សម្រាប់មនុស្សនៅទូទាំងពិភពលោកដូច្នេះយើងនៅតែមានការព្រួយបារម្ភដដែលសម្រាប់បញ្ហានេះការឆ្លងរាតត្បាតជំងឺដ៏កាចសាហាវកន្លងទៅប៉ុន្មានឆ្នាំថ្មីៗនេះសាធារណរដ្ឋកុងហ្គោលបានក្លាយទៅជាកន្លែងមួយដែលសោកសៅបំផុតដោយសារតែការឆ្លងរាតត្បាតនៅជំងឺដ៏កាចសាហាវមួយចំនួនដូចជាការផ្ទុះឡើងនៃជំងឺកញ្ជ្រឹលជំងឺគ្រុនចាញ់ប៉ូលីយ៉ូអ៊ីបូឡានិងជំងឺកូវីដ-19 ជាដើមដោយសារតែសីតុណ្ហភាពនៅក្នុងប្រទេសនេះមានកម្ដៅក្តៅដូច្នេះហើយវាពិតជាពិបាកក្នុងការទប់ទល់ជាមួយនឹងមេរោគដ៏កាចសាហាវទាំងអស់នោះដោយសារតែពួកវាមានភាពស៊ាំជាមួយនឹងសីតុណ្ហភាពដូច្នេះហើយសាធារណរដ្ឋកុងហ្គោលបានប្រកាសជំនួយជាច្រើនដូចជាជំនួយបរិក្ខារពេទ្យនិងសម្ភារៈជាច្រើនផ្សេងទៀតក៏ដូចជាការប្រកាសជំនួយក្នុងការទទួលយកវ៉ាក់សាំងដើម្បីចាក់ឲ្យប្រជាជនឲ្យបានទាន់ពេលវេលាដើម្បីការពារនៅជំងឺកាចសាហាវដែលកំពុងតែរាតត្បាតទោះជាយ៉ាងណាអង្គការសុខភាពពិភពលោកដូចជាអង្គការ UNICEF ជាដើមកំពុងតែធ្វើការយ៉ាងសស័កសស្រាំដើម្បីផ្តល់នូវគ្រឿងបរិក្ខារពេទ្យនិងវ៉ាក់សាំងការពារជំងឺកាចសាហាវទាំងអស់នោះដែលកំពុងតែសម្រុកក្នុងការរាតត្បាតដើម្បីផ្តល់ទំនុកចិត្តឲ្យប្រជាជនរស់នៅក្នុងសហគមន៍របស់ពួកគេបានសុខសាន្តឡើងវិញទោះជាយ៉ាងណាវាកំពុងតែធ្វើឲ្យប្រជាជនជាច្រើនអស់ក្តីសង្ឃឹមក្នុងការការពារខ្លួនពីជំងឺរាតត្បាតដ៏កាចសាហាវទាំងអស់នោះដោយសារតែប្រជាជនមួយចំនួនចំណេះដឹងនៃការយល់ដឹងការពារខ្លួនក៏ដូចជាការអនាម័យនៅជុំវិញផ្ទះរបស់ពួកគេនៅមានកម្រិតភ្នំមាសនៅក្នុងប្រទេសកុងហ្គោលយើងប្រហែលជាអាចរកឃើញនៅក្នុងសបិនឬក៏នៅក្នុងខ្សែភាពយន្តតែប៉ុណ្ណោះ
ប៉ុន្តែទោះជាយ៉ាងណាធម្មជាតិរបស់យើងគឺពិតជាបង្ហាញនូវរឿងរ៉ាវមិនគួរឲ្យជឿវីដេអូថ្មីៗត្រូវបានបង្ហោះចូលក្នុងបណ្ដាញអ៊ីនធឺណិតអំពីប្រជាជននៅក្នុងប្រទេសកូងូដែលបង្ហាញអំពីការយកប៉ែក៏ដូចជាការប្រាដៃរបស់ពួកគេក្នុងការស្វែងរកវត្ថុមានតម្លៃនៅលើភ្នំមួយពេលខ្លះពួកគេអាចរកឃើញមាសជាច្រើននៅកន្លែងតែមួយប្រជាជនជាច្រើនបាននាំគ្នាទៅជួប៉ែចបជីកក៏ដូចជាឧបករណ៍ជីកដីមួយចំនួនដើម្បីឡើងទៅលើកំពូលភ្នំស្វែងរកមាសវាពិតជាមានមាសនិងវត្ថុមានតម្លៃពិតប្រាកដមែននៅលើភ្នំនោះទោះជាយ៉ាងណាវាស្ថិតនៅក្នុងចំណោមការអត់ឃ្លានរបស់ប្រជាជនដែលស្វែងរកវត្ថុមានតម្លៃប៉ុន្តែវានៅតែមិនអាចទទួលបានកម្រៃដ៏ប្រសើរសម្រាប់ប្រជាជនដែលព្យាយាមក្នុងការស្វែងរកមាសនៅក្នុងប្រទេសកូងូវានៅតែជាតម្លៃដ៏ទាបបំផុតសម្រាប់ប្រជាជនពួកគេខំប្រឹងធ្វើការជីកកកាយដីពេលខ្លះมันមានសម្បីតែចបនិងវត្ថុក្នុងការកាយដីផងពួកគេប្រើដៃទៅទេដើម្បីក្នុងការកាយយកមាសទាំងអស់នោះប៉ុន្តែទោះជាយ៉ាងណាទីបំផុតវាត្រូវបានក្លាយទៅជាកន្លែងកាន់កាប់ឯកជនរបស់អ្នកមានអំណាចទៅវិញសំឡេងដ៏ចម្លែកដែលមិនអាចពន្យល់បានបាតុភូតនៅក្នុងព្រៃនៃប្រទេសកូងូបានធ្វើឲ្យមនុស្សជាច្រើនមានការងឿងឆ្ងល់យ៉ាងខ្លាំងជាមួយនឹងសំឡេងដ៏ចម្លែកមួយដែលត្រូវបានគេថតជាប់ទោះជាយ៉ាងណាវានៅតែមិនអាចពន្យល់បានជាមួយនឹងសម្លេងដ៏អាថ៌កំបាំងមួយនោះមិនដឹងថាវាចេញពីប្រភពណាហើយនៅត្រង់ចំណុចណានោះដែរហើយក៏មិនដឹងថាជាសម្លេងអ្វីនោះដែរទោះជាយ៉ាងណាគេបានស្នើឲ្យមានការស៊ើបអង្កេតសម្រាប់សម្លេងដ៏ចម្លែកនៅកណ្ដាលព្រៃនៅក្នុងប្រទេសកូងូវាហាក់ដូចជាកំពុងតែបន្លឺចេញពីពិភពលោកផ្សេងមួយទៀតក៏ដូចជាពិភពលោកដែលក្រុមមនុស្សក្រៅភពកំពុងតែរស់នៅហើយកំពុងតែបញ្ចេញសម្លេងរបស់ពួកគេមកកាន់ផែនដីអ្វីដែលគួរឲ្យកត់សម្គាល់ថែមទៀតនោះទោះបីជាក្រុមយោធាក្នុងការស្វែងរកយ៉ាងណាក៏នៅតែមិនអាចរកឃើញប្រភពនៃសម្លេងនោះបានដែរដូច្នេះវានៅតែជាអាថ៌កំបាំងដែលមិនអាចពន្យល់បានពូជយក្សដ៏ធំដែលមានប្រវែង15ម៉ែត្រយើងប្រហែលជាធ្លាប់បានឃើញនៅក្នុងខ្សែភាពយន្ត Hollywood តែប៉ុណ្ណោះដែលចាក់បញ្ចាំងអំពីសត្វពូជយក្សដែលមានទំហំធំនិងមានប្រវែងវែងទោះជាយ៉ាងណាយើងក៏ធ្លាប់ស្រមើស្រមៃថានៅក្នុងព្រៃជ្រៅប្រកាសជាមានសត្វពូជដ៏ធំដែលកំពុងតែលាក់ខ្លួននៅទីនោះគ្រាន់តែយើងមិនទាន់បានឃើញតួនឹងភ្នែកតែប៉ុណ្ណោះទោះជាយ៉ាងណារឿងហេតុមួយបានកើតឡើងកាលពីឆ្នាំ1959អ្នកបើកឧត្តមភេកចៈជនជាតិបេសិកម្នាក់បានបើកឧត្តមភេកចៈរបស់គេល្បាតនៅលើព្រៃនៅក្នុងប្រទេសកូងូវាបានកើតឡើងនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2នៅពេលដែលគាត់កំពុងតែបើកយានល្បាតនៅតាមព្រៃនោះស្រាប់តែគាត់បានប្រទះឃើញជាមួយនឹងសត្វពស់ធំមួយក្បាលកំពុងតែដេកនៅលើដីដែលប្រវែងរបស់វាតាមការប៉ាន់ស្មានរបស់គាត់គឺអាចមានប្រវែងរហូតដល់50ហ្វីតឬស្មើទៅនឹង15ម៉ែត្ររឿងនេះបានក្លាយទៅជារឿងនិយាយតៗគ្នាជាច្រើនពីមួយជំនាន់ទៅមួយជំនាន់អំពីស្ដេចពស់យក្សនៅក្នុងព្រៃកុងហ្គោលដែលមានប្រវែង15ម៉ែត្រវាពិតជាវែងខ្លាំងពិតមែន15ម៉ែត្រមិនធម្មតានោះទេដូច្នេះហើយវាប្រកាសជាកំពុងតែលាក់ខ្លួននៅក្នុងព្រៃមួយនោះអ្វីដែលយើងកត់សម្គាល់វាប្រកាសជាអាចមានសត្វពស់ផ្សេងទៀតដែលមានទំហំធំប្រហាក់ប្រហែលនឹងសត្វពស់មួយនេះឬក៏អាចមានទំហំធំជាងសត្វពស់នេះក៏អាចថាបានផងដែរដោយសារតែនៅក្នុងព្រៃគេមិនទាន់បានស្នើជ្រើសអស់ឡើយនោះទេទោះជាយ៉ាងណាវាក៏អាចផុតពូជឬក៏អាចស្លាប់នៅពេលណាមួយដែលយើងមិនដឹងនោះដែរបីសាយទន្លេម៉ាហាំបានៅពេលដែលយើងសញ្ជឹងគិតអំពីសត្វដាយណូស័របុរាណដែលគួរឲ្យខ្លាចក្រពើក៏ជាសត្វមួយដែលគួរឲ្យខ្លាចផងដែរក្នុងចំណោមសត្វដាយណូស័រស៊ីសាច់ជាអាហារ
ប៉ុន្តែទោះជាយ៉ាងណាជាមួយនឹងទំហំដងខ្លួននៃសត្វក្រពើមួយដែលគេឲ្យឈ្មោះថាមហាំបាដែលវាគឺជាការនិយាយតគ្នាអំពីសត្វក្រពើដ៏ធំនេះមានប្រវែងរហូតដល់50ហ្វីតឬស្មើទៅនឹង15ម៉ែត្រសមត្ថភាពក្នុងការវាយឆ្មក់ជាមួយនឹងទូកអ្នកនេសាទក៏ដូចជាការអត់ធ្មត់នៅក្រោមផ្ទៃទឹកដើម្បីរងចាំចំណីដែលមានទំហំធំមកដល់វានឹងធ្វើការវាយប្រហារតែម្ដងសត្វក្រពើពិតជាមិនធម្មតាទំហំខ្លួនរបស់វាគឺពិតជាធំទោះជាយ៉ាងណាមនុស្សមួយចំនួនបាននិយាយថាវាមិនមែនជាសត្វក្រពើនៅពេលបច្ចុប្បន្ននេះនោះទេតើវាគឺជាសត្វកាលពីសម័យបុរាណឬក៏យ៉ាងណាសត្វក្រពើកាលពីសម័យបុរាណគឺពិតជាមានទំហំធំខ្លាំងបើប្រៀបជាមួយនឹងសត្វក្រពើនៅពេលបច្ចុប្បន្ននេះឬមួយក៏សត្វក្រពើកាលពីសម័យបុរាណវានៅតែមានពូជពងរបស់វាមកដល់ពេលបច្ចុប្បន្ននេះដែរសត្វពីងពីងយក្សនៅចំកណ្ដាលនៃព្រៃនៃប្រទេសកូងូមានសត្វពីងពីងយក្សដ៏ធំដែលត្រូវបានគេដឹងថាកំពុងតែរស់នៅទីនោះដោយសារតែគេបានបង្ហាញអំពីភស្តុតាងមួយចំនួនទាក់ទងជាមួយនឹងសត្វពីងពីងយក្សជាពិសេសជាមួយនឹងខ្សែអំបោះរបស់វាជាប់ជាមួយនឹងដើមឈើដែលមានទំហំធំមិនធម្មតាវាពិតជារឿងដែលមិនគួរឲ្យជឿធ្លាប់តែឃើញនៅក្នុងខ្សែភាពយន្តតែប៉ុណ្ណោះសម្រាប់សត្វពីងពីងយក្សប៉ុន្តែនៅក្នុងព្រៃនៃប្រទេសកូងូគឺពិតជាអាចរកឃើញសត្វពីងពីងយក្សពិតប្រាកដពិតមែនដោយសត្វពីងពីងយក្សនេះដងខ្លួនរបស់វាគឺមានប្រវែងច្រើនម៉ែត្រហើយនឹងជើងរបស់វាក៏មានប្រវែងវែងថែមទៀតផងទោះជាយ៉ាងណាក៏សម្ព័ន្ធនៅក្នុងព្រៃនៅក្នុងប្រទេសកូងូក៏បានបញ្ជាក់នៅនិយាយថាពីងពីងយក្សគឺពិតជាមានវត្តមាននៅក្នុងព្រៃនោះហើយពួកគេក៏មានរឿងនិទានតាក់ទងជាមួយនឹងពីងពីងយក្សថាពួកវាក៏អាចចាប់មនុស្សស៊ីជាចំណីបានថែមទៀតផងតែវាគ្រាន់តែជាការនិយាយនឹងរឿងនិទានរបស់ជនជាតិដើមភាគតិចនៅក្នុងប្រទេសកូងូតែប៉ុណ្ណោះ